កាន់ដៃបងបងអូនណាពេលអូនមានតុងបាយស្វារៀមរាយើងដើរទៅមុងកុំខ្លាចរអាអូនទៅទីណាបងនឹងតាមទៅទីនោះមិននឹងប្រាប់ពីទុំចិនបងយ៉ាងណានឹងទៅថាស្រឡាញ់ចង់ក្បែរលើពីពីងសង្សារបារម្ភក៏បារម្ភហើយក៏ត្រូវការប្រាប់ម៉ែណាដឹងត្រឹមថាខ្វះមិនបានបើសិនស្អែកប្រាទាំងត្រូវរលត់បងប្រកាសមានតែអូនអ្នកក្បែរប្រានបងមិនហ៊ានសន្យាថាធ្វើបានតែក៏យ៉ាងអូនចាំមើលខ្លួនឯងចោបងស្មោះប៉ុន្មានភាគរយ តែបងជួបបើក្នុងចិត្តមកសែនចង់គេកាយក្បែរកាយ ចាប់នៅបងចាប់ហើយមកកំតិនរត់កំសួរសិន ចង់ក្បែរ បាទបើឈ្មោះអីគេខ្ញុំអ្នកធ្វើវីដេអូហ្នឹងដើរសួរគេច្រើនបើឈ្មោះអីគេ ឈ្មោះសាវៀន សា សាវៀន វៀតបើរៀននៅណាវិញ រៀននៅវាលប្រាយ ទាំងអស់គ្នាមែន អត់ទេគាត់រៀននៅបញ្ញាសាស្ត្រប ញ្ញាសាស្ត្រអក្សរសាស្ត្រអង់គ្លេសបើរៀនជំនាញអីគេ ខ្ញុំរៀនទីផ្សារ ទីផ្សារមកអូបើឃើញកាមេរ៉ាអញ្ចឹងភ័យអត់ ភ័យដែរអត់ដែលបានថតផង អត់អីលើមកឲ្យចូលហើយអត់អីឈ្មោះវៀត សាវៀនទេ សាវៀតអ្នកស្រុកកណាត់ហ្នឹងណា អ្នកកលាញ់ អូអ្នកទាំងអស់គ្នាអ្នកកន្លាញ់ជួយមើលមកឲ្យហើយមើលមកកាមេរ៉ាទៀតអរគុណច្រើនអ្នកកន្លាញ់ខ្ញុំសុភាពមិត្តភក្តិបងឯងអស់សិនខាងនេះឈ្មោះអីគេ អូយ ឈ្មោះអីគេ ឈ្មោះស្រីនៀត បាទ ស្រីនៀត នៀត Yes. ណែដាក់ឈ្មោះឲ្យ ម៉ែ ម៉ែមានសង្សារនៅ ស៊ីងក និយាយលេងយីមែន យមែន កុហកហ្នឹង អត់ខកអត់កុហកអីប្រកាសអត់ ចា ច្បាស់ណាស់រៀននៅសាលាណា ខ្ញុំរៀននៅបញ្ញាសាស្ត្រ អក្សរសាស្ត្រអង់គ្លេសត្រូវអត់ ចា ព្រោះនៅសាលាហ្នឹងមានតែអក្សរសាស្ត្រអង់គ្លេស ហ្នឹង ឆ្នាំទីម៉ានណា ទៅចូល ទៅចូលឯងអញ្ចឹងមានន័យថាបកកែអង់គ្លេសអញ្ចឹង អត់ចេះបានចូល អត់ចេះបានចូលហ្នឹងដូចតែគ្នានឹងអត់ចេះគេចូលហើយនៅភូមិអីគេ នៅកន្លែងដូចគ្នា 4នាក់នេះកន្លាញ់ទាំង4នាក់មែនតាមតែអ្នកកន្លាញ់ផងតែខ្ញុំមកមើលតាមតែអ្នកកន្លាញ់ផងសួស្ដីសួស្ដីបងប្អូនអ្នកនៅកន្លាញ់ ឡូ ហៅឡូសួរមើលអ៊ីលអ៊ីនធ្លាប់មានសង្សារ ធ្លាប់តែឥឡូវអត់ ឥឡូវអត់ single ឥឡូវអ្នកសភាក៏ single ដែរអាចគិតគូគ្នាអញ្ចឹង single មែននៅឥឡូវមកនៅនេះនៅផ្ទះជួលនៅម្ដុំណា នៅក្រោយអឺរោងកុនបារ៉ៃតែ អូឆ្ងាយនេះនេះវិញជីគេមក ជិះម៉ូតូ តោម៉ាន ម៉ូតូពីរ ពីរនេះតោពីរគ្នាម្នាក់ទៅវិញជីមួយខ្ញុំមួយទៅ នៀតអរគុណច្រើននៀតខ្ញុំមិនសុភាពមិត្តភក្តិអ្នកទាំងអស់គ្នាសួស្តីបាយបាយក្នុងកាមេរ៉ាបាយបាយមកខ្ញុំអត់អីទេបាយរៀនឆ្នាំទីម៉ាន ទី1 ទី1ពេលជំនាញអីបងបាយបាយនេះទី1មើលកាមេរ៉ាឲ្យកាមេរ៉ាគេអឺគេបាយថតរហូតនឹងបាយផុសតើបាយអ្នកទាំងអស់គ្នាក៏ឈ្មោះគេមិញ ឈ្មោះស្រីណៅ នៅនៀតនៅវៀននៀតនៅវៀនរៀនឆ្នាំទី1អក្សររៀនអក្សរសាស្ត្រអង់គ្លេស Yes. បញ្ញាសាស្ត្រដូចគ្នាទៀតនៅផ្ទះជួលមួយគ្នាក៏មិនណាគេបងលុយឲ្យរៀនម៉ែហ៎មេ ទេម៉ែម៉ែអើយលុយមក អស្ដាប់បាក់មកនិយាយរឿងត្បៀតត្បៀតកុំមានកាមេរ៉ា តែខ្ញុំអត់បានចែកចែក មិត្តភក្តិមិត្តភក្តិយើងអត់ទេកាមេរ៉ាមកអរគុណច្រើនខ្ញុំសុភាអស់ទៅនៅសល់មួយទៀតឈ្មោះអីគេ សកម្ម ដោះម៉ាស់បានអត់ចុះឲ្យគេឃើញភក្ត្រាអញ្ចឹងស្អាតហ៎ ស្អាត កំពុងម៉ែនម៉ាន អឺ65 ជីដោះម៉ាស់ឲ្យផាត់នេះយើងកុំខ្លាចមានអីខ្លាចយើងមើលវីដេអូយើង7នាទីហើយចាញ់ខ្ញុំសុភាឈ្មោះអីគេ សកម្មសកម្ម សកម្ម អីឈ្មោះលយមើលសកម្មភាពហ៎ សាហាវឈ្មោះលយហ៎សកម្មសកម្មនៀតវៀន វា វៀតអ្នកនោះឈ្មោះអីនៅសកម្មមិនថែមភាពមួយផងទៅសកម្មភាពរៀនជាមួយគ្នាមែនឆ្នាំទីម៉ាន ទី មើលដូចយើងញើមកខ្ញុំឃើញញើញើមក វាអារម្មណ៍តែភ័យភ័យអត់ដែរចូលកាមេរ៉ាហ៎អត់ដែរចូលមែនកុំបាំងកុំបាំងឲ្យដើម្បីគេឃើញពាក្យត្រាអញ្ចឹងណា 1គួត ពាក្យត្រាដូចឈួតចូលមកនេះក្នុងគោលបំណងអីមើលថ្ងៃលិចមានសង្សារនៅអត់មាន4នាក់ទាំងអស់ហ្នឹងមានសង្3នាក់ហ្នឹងមានសង្សារនៅមើល នឹងវា ហឹមនៅមួយគ្នាអត់ដឹងទេឥឡូវខ្ញុំមកធ្វើសភាប៉ះចំអ្នកកន្លាញ់អ្នកទាំងអស់គ្នាឃើញវីដេអូហ្នឹងហើយអ្នកកន្លាញ់សូមផ្ញើវីដេអូហ្នឹងជូនទៅអ្នកកន្លាញ់ទាំងអស់គ្នា OK បានហើយខ្ញុំឈប់សួរហើយដោយសារគាត់ញើដៃចិត្តភ័យគាត់អរគុណច្រើនអ្នកទាំងអស់គ្នាកំតិនបាត់កាមេរ៉ាកំតិនបាត់កំតិនបាត់ខ្ចីដៃណាគេមួយមកសូមខ្ចីដៃមួយថតមួយមកអីគេឲ្យទៀតដៃអុយអ្នកទាំងអស់គ្នាមើលនេះ OK គេឲ្យកាន់ដៃហ៎ អរគុណចា៎ខ្ញុំគិតថា4នាក់ហ្នឹងយើងបាយកាមេរ៉ានេះសំខាន់ដៃមើលថតយកថតយកថ្ងៃលិចហ៎តើគ្នាអឺនៀត ចា ដែរណា ចា OK អ្នកតគ្នានេះឥឡូវមកឡើងបាក់ខែបាន2នាក់ឯគេថ្ងៃលិចមិនថ្ងៃលិចអរគុណច្រើន